នេះដឹងបែបប៉ាវាធ្លាប់មានស្រីយ៉ាងលើពូចេញសិនបងបងអញយូរម៉េចបងអញនៅមួយមីកចាស់ហ្នឹងអីអាឯងតែនៅមួយមីកចាស់ហ្នឹងមែនមីកចាស់ហ្នឹងអញដាក់តាមកដោ3ដងអញដាក់តាមកដោវាងាប់ទេខ្ញុំអត់ដាក់ឲ្យស៊ីតាមកដោដូចបងមីកចាស់ហ្នឹងមកហើយឯងមានត្រីនេះមានអើមានស្រីវាមិនហ៎ស្រីស្អាតគេទៅតែយកចឹងអើគេស្រីស្អាតគេទៅតែយកចឹងហើយនាងឯងហ្នឹងកចាស់មុខឡើងជ្រួយ1 3 4បោកមិនភ័យផងនាងឯងមុខស្អាតមែនប្តីយើងឯងប្តីយើងក្រោយអានេះក្រោយយើងយកទាំងអស់ឲ្យតាណាស្អាតមិននាងឯងក៏មិនចាក់បើយើងយើងមិនត្រូវការបើនាងឯងក៏ក៏មានអ្នកស្អីត្រូវការឯងបើមិនជិតបើមិនអើអើខ្លាចស្អីតែមកជាងមិនដល់ទេក៏ហក់ប្រឹងលោតម្លេះណាយើងចាប់ស្រៀតខោលីអូនឹងឥឡូវណាយើងស្រែករោគយើងអត់មានអាវទេយើងដឹងហើយមិនចាប់ស្រែកខោមើលណាយើងប្រយ័ត្នយំណាឯណាប្រយ័ត្នយំអរូណាអត់មានរូតយើងអត់មានកាយយើងអត់មានរូតខ្សែកង្វាក់ខ្សែកង្វាក់យើងដឹងនៃកោអីជូចាប់បៃរូតខ្សែកង្វាក់អីចាប់បៃរូតបើសោះសើចេះថ្មងទៅសើចសើចតែយើងស្រែកខោលីអូជើងវែងយើងសាកមុខចឹងចឹងសោះអាណាតយោលោកអើយអនណាមុខមិនស្អាតចរិតមិនបាននៅផ្ទះដេកផោមស្អុយដល់ខោអាណាយាបងអ្នកកាមកបងប្រពន្ធបងឯងមកឡើងកាចាស់បងឯងមានបញ្ហាផោមមកសួរអញជួយជ្រើមត្រឹមផោមសោះគេគេថាគេផោមណាតែនិយាយមួយផ្ទៃនឹងឯងអូមមិនទៅរត់យើងទេយកទេនោះអីលេងយកអាបងអាយចង់យកយកបាយើងមិនចង់យកយើងមិនចង់យកយើងស៊ីឆ្អែតទៅយកប្តីនឹងឯងវិញទៅគេយកទៅយើងមិនយកទេឯងទៅយកទៅគេយកទៅឯងឯងយកទៅឯងយកទៅនេះឯងយកទៅនេះឯងយកទៅអូយនាងនេះខ្លាំងណាស់វើយឥឡូវបើគេមិនយកមានអ្នកយកហើយចាំយើងយកក៏បានដែរបងមកយើងអោបថើបគ្នាតែយើងទៅក្នុងបន្ទប់ហ្នឹងអូដែរទៅក្នុងបន្ទប់ទៀតឯងឯងឲ្យបងទៅក្នុងបន្ទប់ធ្វើអីយកដែរបាយអាយបងយកទៅធ្វើអីនាងនេះឆាលម៉េចប៉ាធ្លាប់មានស្រីមែនដែរគេមានកម្មព្រោះឲ្យធ្វើបាបអាមួយនោះវិញតួចេះវិញអានេះប្តីអាជោកឯប្តីប្តីមកពីពិភពស្វាំងយើងហើយតើផឹកដល់ស៊ីចប់តែគេចេះក្បាក់គេវៃប្តីនោះពន់កោប្តីអូខេលវៀលវៀលវៀលកោប៉ាត់ទីប្រពន្ធចាំចាស់នេះប្រពន្ធខឹងប្តីមែនតើហ្មងអូខេហៅ3មេក្រូមេក្រូមែនអត់មេក្រូមែនអូខេបែរជាវងបែរបែរឡាទូលាឡាអាមួយនេះយូរដល់កោហើយអីអាមួយនេះយូរដល់កោហើយឯហៅប្តីស្រាប់មួយនេះហើយចុះគេខឹងគេតាតាប្តីចូលតែស៊ីកាគេព្រឹងដល់ក៏យូរដែរវៃណាតាប្តីហេហេស្លូតអានេះក៏យកកាចដែរកុំជឿអ្នកបងកុំជឿប្តីអ្នកបងមិនមែនតែស៊ីកាទេខ្ញុំឃើញតែម៉ាសាកោះជប់នៅម្ដុំស្ពាននោះចេះដឹងនឹងគេណាមិនមាត់វែងតែប្រាយយើងមិនមែនទេតើដល់អីទៀតទៅអូយូយូយអ្នកមកខ្ញុំឃើញអាប៉ិម៉ូតូដប់នេះនាំប្តីអ្នកបងទៅមែនអីអត់ដឹងទេយើងឃើញទេមានទេមានទីឡានទីគប់មានមួយនេះមានមួយនេះទៀតអត់ទៀតដៃមួយបាទទៀតដៃមានមួយនេះមួយអឺនេះនេះសិតតែមានមួយនេះអ្នកបងមិនអីទេចាំខ្ញុំនាំដំណឹងល្អល្អមកប្រាប់អ្នកបងទៀតអរគុណណាស់ហើយប្តីពុនណៃកុំបើគេជេរដល់អញណា
ចូលទៅវងលោឯងបើទ្វាបែរហើយវងហើយបើអ្នកបំរើអ្នកបំរើភើចឹងទៅគេហៅទេបងនឹងឈួតអ្នកតម្រាវាមិនដែរចឹងឥឡូវហៅវាមកសួរអ្នកតម្រាអត់បានសក់ទេចុះទៅខ្ញុំណាស់តែហ៊ានថាឲ្យអ្នកនាងចឹងខ្ញុំបានថាទេអ្នកនាងតែវាថាអ្នកនាងនឹងនោមអត់ចាក់ទឹកខ្ញុំនឹងណាវិធានានាងតរេតរេដើររើកទុយប្រៃជក់មួយនេះម្ល៉េះម្ល៉េះម្ល៉េះពីរនាក់នេះអពូនេះក្បាក់ត្រាយកមិនពូនេះអីទេអានេះមកតាបាទីមួយមាត់យ៉ាមិនយកយកដងឯងជូនប្តីយើងតើម៉ាក់សាដងឯងម៉ាក់សានឹងលោកឯងទៀតបាទវាម៉ាក់សាហើយទៅប្រាប់វាសាម៉ាក់សាស្រាប់អ្នកនាងមានគេមកទាលុយថ្លៃលេងបៀចាញ់គេមកទាលុយថ្លៃលេងបៀចាញ់ហ៊ឹមគេទៅខាបណ្ដាយយើងមិនដែរលេងបៀទេណាអូច្រឡំអ្នកនាងខ្លាចចាក់កតុយលេងយើងអ្នកមានម្នាក់វាមិនដែរលេងបៀអ្នកមានស្អីអត់សពុតស្លៀកលីអូដើរអ្នកលីអូឲ្យទៅមកវិរៀនណាអូយសាលាណារៀនភាសាខ្លីលោកអរេចាំវគ្គទី2ចាអរគុណឥឡូវវគ្គអរេចាំវគ្គទី1នេះឲ្យកដោ2សិនបាទសំឡេងដូចបកសំឡេងចាំវគ្គទី2បាទចាំទឹកទៅរៀនចាហ្នឹងហើយចាំវគ្គទី2យើងមានកម្មទៅណាណាចាំវគ្គទី2ទឹកដាក់ទឹកទៅរៀនណាអានេះក្រាស់ល្អណាអាចបកឲ្យតិចបានយូរណាពូជ្រៀងមកបោះសិនគួរឲ្យគួយក្រោមសិនណាចាអរគុណចាជួយជាមួយលោកពាក់មីបន្តឲ្យពុកម៉ែបងប្អូនចង់ចូលរួមទស្សនាអាចចូលមកគេបានពួកអីកុំឲ្យមានការខកស្ទះចរាចរណ៍ក៏ដូចជាបាទសុខភាពខ្លួនឯងផងដែរណាជួយជាមួយនឹងលោកពាក់មីដូចជំរាបបាត់សិនចាសសូមអរគុណបាទអរគុណលោកភ្លឺ